្រទេសនិកជនជាទីមេត្រីស្វាគមន៍ជាថ្មីជាមួយនឹងនីតិស្វែងយល់ពីសកម្មភាពផ្លែផ្លែនៅជុំវិញពិភពលោករបស់ទ្រតូ Fresh News ដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយ Safe Home Technology ទស្សនិកជនយើងចូលទៅវីដេអូទី1គឺយើងលើកយកពពន់ទៅនឹងការជួយសង្គ្រោះនៅតែបន្តខណៈនៅតែមានការរអិលបាក់ដីបណ្ដាលឲ្យសម្លាប់មនុស្សយ៉ាងហោច12នាក់នៅកណ្ដាលទីក្រុងកូឡូមីយ៉ាងហោចណាស់មនុស្សចំនួន12នាក់បានស្លាប់ព្រមទាំងក្មេងៗចំនួន4នាក់បានបាត់បង់ជីវិតនៅក្នុងហេតុការណ៍បាក់ដីដែលបណ្ដាលមកពីគ្រោះទឹកជំនន់មនុស្ស53នាក់ទៀតត្រូវបានគេជួយសង្គ្រោះវិទ្យាស្ថានជាតិដែលសិក្សាពីបរិស្ថានរបស់ប្រទេសកូឡុំប៊ីបានប្រកាសអាសន្នថាខេត្តចំនួន7នៅក្នុងប្រទេសអាចប្រឈមទៅនឹងការរអិលបាក់ដីនៅប្រមាណថ្ងៃខាងមុខនេះភ្លៀងធ្លាក់ខ្លាំងបង្កឲ្យមានគ្រោះទឹកជំនន់និងការរអិលបាក់ដីដែលសម្លាប់មនុស្សរាប់សិបនាក់ជារៀងរាល់ឆ្នាំនៅប្រទេសកូឡុំប៊ីក្រុមអ្នកជួយសង្គ្រោះបាននិយាយថាការរអិលបាក់ដីចុងក្រោយបំផុតបានបំផ្លាញផ្ទះចំនួន7និងប៉ះពាល់ដល់គ្រួសារចំនួន16ប្រិមត្តប្រទេសនិកជនយើងបន្តទៅតាមដានជាមួយនឹងវីដេអូមួយទៀតគឺបង្ហាញអំពីសកម្មភាពរបស់សិស្សជនជាតិតាជីបានជជែកវែងញែកពីគុណប្រយោជន៍នៃទំនាក់ទំនងជិតស្និទ្ធរវាងប្រទេសតាជីគីស្ថាននិងប្រទេសចិនរដ្ឋាភិបាលចិននិងរដ្ឋាភិបាលតាជីគីស្ថានបានសហការជាមួយគ្នាយ៉ាងជិតស្និទ្ធដើម្បីលើកកម្ពស់ទំនាក់ទំនងឲ្យកាន់តែមានភាពស្អិតល្មួតកាលពីពេលកន្លងទៅប្រធានាធិបតីស៊ីជីនពីងបានអំពាវនាវឲ្យមានការយកចិត្តទុកដាក់ខ្ពស់ទៅលើការបង្កើនការផ្លាស់ប្តូររវាងមនុស្សនិងប្រជាជនហើយការអប់រំគឺជាផ្នែកមួយដ៏សំខាន់ផងដែរសិស្សជនជាតិតាជីដែលបានសិក្សានៅប្រទេសចិនពួកគេបាននិយាយថាពួកគេកំពុងទទួលបានអត្ថប្រយោជន៍សិស្សជាង3000នាក់មកពីប្រទេសតាជីគីស្ថានកំពុងសិក្សានៅប្រទេសចិនភាគច្រើននៃពួកគេក្រោយបញ្ចប់ការសិក្សាបានត្រឡប់ទៅវិញដើម្បីប្រើប្រាស់ចំណេះដឹងនិងបទពិសោធន៍របស់ពួកគេពីប្រទេសចិនដើម្បីជាធនធាននៅប្រទេសតាជីគីស្ថានខណៈដែលកិច្ចសហប្រតិបត្តិការអាជីវកម្មរបស់ប្រទេសទាំងពីរបានកើនឡើងក្រុមហ៊ុនអាជីវកម្មជាច្រើនរបស់ប្រទេសចិនកំពុងជ្រើសរើសបើកការិយាល័យនៅក្នុងប្រទេសតាជីគីស្ថានដូច្នេះអ្នកដែលបានបញ្ចប់ការសិក្សានៅប្រទេសចិនហើយត្រឡប់ទៅប្រទេសតាជីគីស្ថាននោះនឹងអាចមានទីផ្សារការងារខ្ពស់នាពេលអនាគតទស្សនិកជនយើងងាកទៅចាប់អារម្មណ៍ជាមួយនឹងបាតុភូតថាហោះឬដែលហៅថា UFO ដែលលេចរូបរាងនៅឯទីក្រុងប៉េកាំងថាតើវាពិតជាមានរូបរាងយ៉ាងនេះឬក៏យ៉ាងណាវត្ថុហោះហើរមិនស្គាល់អត្តសញ្ញាណមួយដែលបញ្ចេញពន្លឺពណ៌សបានបង្ហាញខ្លួននៅលើផ្ទៃមេឃនាពេលយប់នៅឯទីក្រុងប៉េកាំងប្រទេសចិនកាលពីពេលកន្លងទៅថ្មីថ្មីនេះការមើលឃើញបែបនេះត្រូវបានគេរាយការណ៍ថាបានកើតឡើងនៅតំបន់ស្វយ័តម៉ុងហ្គូលីក្នុងភាគខាងជើងនិងភាគខាងជើងឈៀងស៊ីនៃប្រទេសចិនប៉ុន្តែបាតុភូតនេះមិនមានការពាក់ព័ន្ធជាមួយនឹងក្រុមពពួកអេលៀននោះទេអ្នកឯកទេសម្នាក់បាននិយាយថាវាបណ្ដាលមកពីឧស្ម័នអុកស៊ីតដែលបញ្ចេញដោយយន្តហោះដែលផលិតដោយបរិមាណអ្នកដែលហោះនៅក្នុងកម្ពស់ខ្ពស់ល្មមដើម្បីធ្វើឲ្យឃើញស្រមោលពន្លឺព្រះអាទិត្យ